នៅទីបំផុតបើតាមការចុះផ្សាយរបស់ CNN កាលពីថ្ងៃច័ន្ទទី6ខែឧសភាក្រុមហាម៉ាស់បានយល់ព្រមទទួលយកបទឈប់បាញ់ដែលដាក់ចេញដោយអ្នកសម្រុះសម្រួលអេស៊ីបនិងកាតាហើយខណៈដែលអ៊ីស្រាអែលបើកការវាយប្រហារយ៉ាងសន្ធាប់លើទីក្រុងរ៉ាហ្វាក្នុងតំបន់កាសាក្រោយចេញបញ្ជាឲ្យប្រជាជនជម្លៀសបានមួយថ្ងៃមេដឹកនាំក្រុមហាម៉ាស់លោកអ៊ីស្ម៉ែលហាននីស៊ីបានសន្ទនាតាមទូរស័ព្ទជាមួយនាយករដ្ឋមន្ត្រីកាតាស៊ីមូហាម៉េតប៊ីនអាប់ឌុលរ៉ាម៉ានអៃតានីនិងរដ្ឋមន្ត្រីចារកម្មអេស៊ីបអាបាសកាមែលដែលជូនដំណឹងដល់ថ្នាក់ដឹកនាំទាំងពីរអំពីការឯកភាពរបស់ចលនាហាម៉ាស់ចំពោះសំណើតាកតងនិងកិច្ចព្រមព្រៀងឈប់បាញ់នេះយ៉ាងណាក៏ដោយព័ត៌មានលម្អិតនៃសំណើនេះមិនទាន់ត្រូវបានផ្សព្វផ្សាយជាសាធារណៈនៅឡើយទេក៏ប៉ុន្តែគេដឹងថាកន្លងមកក្រុមហាម៉ាស់បានទាមទារឲ្យមានបទឈប់បាញ់លក្ខណៈអចិន្ត្រៃយ៍ហើយលក្ខខណ្ឌរួមបញ្ចូលទាំងការតម្រូវឲ្យដកកងទ័ពអ៊ីស្រាអែលទាំងអស់ចេញពីតំបន់ប៉ាឡេស្ទីនផងដែរបើទោះជាបែបនេះក្តីនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីននេតានយ៉ាហ៊ូបានបដិសេធធានាចំពោះលក្ខខណ្ឌទាំងនេះដោយបានព្រមមានកាលពីសប្តាហ៍មុនថាអ៊ីស្រាអែលនឹងមិនអនុញ្ញាតឲ្យក្រុមហាម៉ាស់បន្តកាន់កាប់អំណាចនៅកាសានោះឡើយព័ត៌មានអំពីការទទួលយកបទឈប់បាញ់របស់ក្រុមហាម៉ាស់កើតឡើងចំពេលកម្លាំងការពារអ៊ីស្រាអែល IDF ប្រកាសថាខ្លួនបានបើកប្រតិបត្តិការវាយលុកគោលដៅក្រុមហាម៉ាស់នៅទីក្រុងរ៉ាហ្វាហើយមុនការវាយប្រហារយោធាអ៊ីស្រាអែលក៏បានចេញបញ្ជាឲ្យជនស៊ីវិលប៉ាឡេស្ទីន100,000នាក់ចាកចេញពីភាគខាងកើតទីក្រុងរ៉ាហ្វាជាបន្ទាន់ផងដែរតាមការអះអាងលោកនេតានយ៉ាហ៊ូប្រតិបត្តិការយោធានៅទីនោះពិតជាចាំបាច់ណាស់ដើម្បីកម្ចាត់សកម្មប្រយុទ្ធក្រុមហាម៉ាស់ដែលនៅសេសសល់ហើយទោះបីជាអន្តរជាតិបង្ហាញក្តីបារម្ភម្ដងហើយម្ដងទៀតក៏ដោយក៏លោកមិនខ្វល់នោះដែរសូមបញ្ជាក់ដែរថាក្រុមហាម៉ាស់បានសម្រុកចូលវាយប្រហារភាគខាងត្បូងប្រទេសអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាឆ្នាំ2023ដោយសម្លាប់មនុស្សយ៉ាងតិច1200នាក់និង250នាក់ត្រូវបានចាប់ជាចំណាប់ខ្មាំងជាការសងសឹកអ៊ីស្រាអែលក៏ផ្ដើមវាយប្រហារតាមអាកាសនិងជើងគោកដោយសម្លាប់ពលរដ្ឋប៉ាឡេស្ទីនចំនួន 34,568 នាក់ខណៈដែល 77,765 នាក់ផ្សេងទៀតត្រូវរងរបួស